អរគុណបាទឥឡូវរួមបងប្អូនគ្នាហើយមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាតាមមើលកូនពីក្រោយលួយដល់ហើយតាមមួយមួយធ្វើឲ្យឈឺបងរួមជួយតាមមួយមួយឲ្យបងចាប់អារម្មណ៍បើសិនជាបានរូបមកធ្វើជាគូមិនដឹងថាយ៉ាងណាទេអូនមិនប្រាថ្នាមីមីមិនឲ្យទៅណាទុកនៅក្នុងផ្ទះតាអូននេះចាប់អារម្មណ៍លើបងលើបងលើបងថាទេបងតាមអូនយូហើយយូហើយយូហើយមីមីចិត្តបងខ្លះទេព្រមទៅណាមីស្នេហ៍នឹងទេបងលងស្នេហ៍អូនហើយណាបេអូនអូនមិនទៀតមកហើយហើយក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលពីក្រោយអែមណាបងមើលពីក្រោយថាមើលពីក្រោយអែមណាមើលអូនពីក្រោយពីលួយដល់ហើយដល់ណាមួយមួយគឺឲ្យឈឺបងរួមជួយមកដល់មួយមួយឲ្យបងចាប់ชีบ้านถูกนมบ่เธอที่คุมันนึกทายาหน้าเด้นึงกระต่อมเมียเมีย